កឋិនអ្នកទាននេះគឺជាទាននៅក្នុងព្រះវិន័យទាននៅក្នុងព្រះវិន័យលោកថាភិក្ខុសាមណេរអសំទោសភិក្ខុគ្រប់ព្រះអង្គទទួលក្រាលក្រងកឋិនដោយតណ្ហិភាពញោមញាតទាំងអស់វេនឹងគ្រាន់តែវេដោយវាវាចាទេកថាពោស្ដីនិយាយអញ្ចឹងកឋិនហ្នឹងមកពីកថាដូចគ្នាថាពោស្ដីនិយាយញោមវេកឋិនដោយវាចាភិក្ខុទទួលក្រាលក្រងដោយតណ្ហិភាពអនុមោទនីបុណ្យកឋិនទាននេះពពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញត្តិតាំងពីព្រះអង្គមានបច្ចុប្បន្ននៅឡើយយើងឃើញថាពិធីបុណ្យនេះជាពិធីបុណ្យមួយយ៉ាងវិសេសវិសាលណាស់ញោមហេតុអីបានជាថាវិសេសវិសាលតើយើងអាចធ្វើបុណ្យកឋិនរាល់ថ្ងៃបានទេធ្វើបានអត់ញោមអត់បានទេដោយសារអីកឋិននេះលោកឲ្យឈ្មោះថាជាទាននៅក្នុងកាលកឋិនកាលកាលដែលយើងអាចធ្វើបុណ្យកឋិននឹងឯងមានរយៈពេលតែ29ថ្ងៃទេញោមកុំប្រកែកគ្នាថា28ណាមិន29ទេ29ថ្ងៃពពុទ្ធជាម្ចាស់ទ្រង់អនុញ្ញាតកឋិន29ថ្ងៃអញ្ចឹងហើយបានជាលោកថាជាបុណ្យយ៉ាងវិសេសជាកាលទានទានដែលឲ្យក្នុងកាលក្នុងពេលកឋិនចុះញោមសួរថាចុះពីក្រៅពេលកឋិនឲ្យថាម៉េចញោមបវារណាបច្ច័យ4មិនឲ្យឈ្មោះថាជាកឋិនទេកឋិននោះមានកាលយ៉ាងច្បាស់លាស់ពីថ្ងៃណាញោម1រោចខែអាសត់អញ្ចឹងហ៎ដល់15កើតខែកដឹកដល់ប៉ុណ្ណឹងលោកឲ្យឈ្មោះថាកឋិនកាលកឋិនកាលកាលធ្វើកឋិនណាបងអញ្ចឹងជាបុណ្យពិសេសណាស់ក្រៅពីនោះលោកឲ្យឈ្មោះថាជាការបវារណាជ័យវរៈទានបណ្ឌបាតទានសេនាសនៈទាននិងគិលានភេសជ្ជៈទានជាដើមបុណ្យកឋិននេះជាបុណ្យមួយដ៏មានប្រជាប្រិយភាពញោមញាតគោលបំណងធំនៃបុណ្យកឋិនគឺអ្វីញោមគឺការសង់គ្រោះដល់ភិក្ខុសង្ឃប្រគេននៅត្រៃជ័យជ័យពរដល់ព្រះអង្គក្រាក្រងយើងមើលលកាលពីមុននោះមានពិធីបុណ្យអីប្រគេនជ័យពរញោមញោមណាចាំបានព្រហ្មទានណាព្រហ្មទានហ្នឹងក៏យើងប្រគេនជ័យពរដែរចម្រើនពរញោមខ្លះជាវមួយលៀងញោមខ្លះ10លៀងប្រគេនភិក្ខុសង្ឃដើម្បីអបអរថាម៉េចលោករៀនចប់មួយឆ្នាំប្រគេនមួយឆ្នាំអញ្ចឹងទៅអបអរដល់ការសិក្សារបស់ព្រះអង្គព្រះអង្គណាជាប់លេខ1ប្រគេន250,000ទៅអង្គណាលេខ2ដក50,000ចេញអត់ប្រកែអត់ប្រឹងបាច់បន្ថែមទេអង្គណាលេខ5បានតែ50,000ទេអានោះយើងអត់ប្រឹងធ្វើម៉េចបើបានតែប៉ុណ្្នឹងប៉ុន្តែបុណ្យនោះមិនឲ្យឈ្មោះថាបុណ្យកឋិនទេដោយសារមិនត្រូវកាលធ្វើកឋិនកឋិនទាននេះពពុទ្ធជាអម្ចាស់តំណាលបន្តិចចោះញោមតំណាលអំពីប្រវត្តិកឋិនសម័យពុទ្ធកាលកាលនោះមានសាវកព្រះអង្គភិក្ខុទាំង30រូបដែលបានបួសនៅក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធលុះបានបួសបាន14វស្សាភិក្ខុទាំងអស់ហ្នឹងនៅក្រុងបាថៃយៈទេហើយស្រាប់តែនឹកដល់ព្រះសម្មាសម្ពុទ្ធភិក្ខុសង្ឃយើងញោមញាតកាលណាបួសក្នុងសំណាក់ព្រះឧបជាអង្គណាមុនចូលវស្សាតែងទៅថ្វាយអង្គមព្រះឧបជាអង្គនោះលោកហៅថាម៉េចហៅថាយកវត្តយកវត្តហ្នឹងមិនមែនយកវត្តព្រៃស្ពឺទៅណាទេគឺយកវត្តហ្នឹងគឺយកវត្តបដិបត្តិចំពោះព្រះឧបជាអញ្ចឹងភិក្ខុទាំង30រូបនឹកព្រះអង្គនឹកព្រះអង្គចង់មកថ្វាយអង្គមព្រះអង្គ ហើយស្រាប់តកានោះរដូវវស្សាញោមញាតញោមដឹងហើយព្រឹកមិញហ្នឹងគ្រាន់តែងើបឡើងទឹកលិចទឹកលិចលោកទឹកលិចលោកទឹកលិចវត្តបាទតតែបូមដាក់ម៉ូទ័រ2 3តម្រាំតែអស់ទឹកបាទអញ្ចឹងខែវស្សាអញ្ចឹងញោមភ្លៀងផងអីផងអញ្ចឹងភិក្ខុសង្ឃទាំងអស់លោកលំបាកនៅក្នុងការត្រាច់ចរទៅជួបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធ ដូចអីយ៉ាងម៉េចបាននៅនៅនៅអី ជួនអីក្នុងពេលនោះគាត់ដល់ពេលចូលវស្សាល្មមអញ្ចឹងក៏នាំគ្នាចូលវស្សាពាក់កណ្ដាលផ្លូវលុះពេលចេញវស្សានាំគ្នាបន្តដំណើរមកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធក៏ថ្វាយបង្គំព្រះអង្គយកវត្តបតិបត្តិព្រះអង្គហើយព្រះអង្គសួរជាធម្មតារបស់ព្រះពុទ្ធគ្រប់អង្គតែងតែសួរអំពីសុខទុក្ខរបស់ភិក្ខុសង្ឃមនាលភិក្ខវេមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយយ៉ាងណាដែរក្នុងការចាំវស្សានោះ ខ្លីទេ សរីរៈរាងកាយរបស់អ្នកទាំងឡាយប្រព្រឹត្តទៅបានទេ ពេលវេលាយើងបាត់ ការរស់នៅគង់ចាំវស្សាអ្នកទាំងឡាយប្រព្រឹត្តទៅយ៉ាងណាដែរការចាំវស្សារបស់អ្នកទាំងឡាយតើមានវិវាទឯណានីមួយទេក៏បបិទ្ធព្រះអង្គការចាំវស្សាខ្ញុំព្រះអង្គគ្រប់ព្រះអង្គនឹងអត់មានវិវាទអីទេព្រះអង្គស្រស់ស្រួលគ្នាល្អណាស់ព្រះអង្គហើយគ្រាន់តែថាការធ្វើដំណើរមិនស្រួលទេព្រះអង្គធ្វើដំណើរកាត់ទឹកធ្វើដំណើរកាត់ភក់កាត់ជ្រំនឹងពិបាកណាស់ព្រះអង្គទ្រង់ជ្រាបហើយព្រះអង្គក៏សម្ដែងធម៌ទេសនាអំពីសង្ខារធម៌ទាំងឡាយមនុស្សយើងទាំងអស់កើតឡើងមាននរណាស្រួលទេញោមមិនអញ្ចឹងហីជួបទុក្ខទាំងអស់អនិច្ចំទុក្ខំអនត្តាគ្រប់គ្រប់គ្នាជួបទុក្ខទាំងអស់សោចបានតែមួយផ្លែតឯកពិបាកចិត្តទេញោមហ៎ ទឹកភ្នែកសប្បាយចិត្តណាអញ្ចឹងព្រះអង្គសម្ដែងធម៌ទេសនាឲ្យឲ្យភិក្ខុទាំងអស់ទៅសម្រាកព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ប្រមាលមើលថាបើសិនណាជាតថាគតបានត្រាស់អនុញ្ញាតកឋិនម្លេះសំភិក្ខុសង្ឃទាំងអស់មិនលំបាកអញ្ចឹងទេអញ្ចឹងបានព្រះអង្គទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយមកជុំគ្នាព្រះអង្គទ្រង់ត្រាស់ថា អនុជានាមិភិក្ខវេវសੰវុទ្ធានੰកតនੰអដ្ឋរិតុងអនាមនចារោអសមាទានចារោកណភោចនੰជីវតត្តចៃវរੰយោចតត្តចៃវរបាតោសោនេសម្ភវិសតិមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុទាំងឡាយដែលបានគង់ចាំព្រះវស្សាអស់កាលត្រីមាស3ខែ អនុញ្ញាតឲ្យទទួលអានិសង្សកឋិនបានភិក្ខុទាំងឡាយដែលទទួលអានិសង្សហើយទទួលកឋិនហើយរមែងបានអានិសង្ស5យ៉ាងណា5យ៉ាងនោះអានិសង្សភិក្ខុដែលក្រាលក្រងកឋិនអញ្ចឹងព្រះអង្គទ្រង់បានបញ្ញត្តិកឋិនតាំងពីពេលនោះមករហូតមកដល់សម័យសពថ្ងៃយើងនៅធ្វើកឋិនជាធម្មតាប៉ុណ្ណា កឋិនទាននេះញោមញាតជាសាធុសប្បុរសទាំងឡាយញោមចំណាំមើលហែកឋិនរួចប្រគេនចំពោះភិក្ខុសង្ឃប្រគេននោះប្រគេនយ៉ាងម៉េចញោមភិក្ខុសង្ឃទទួលសាធុណាញោម ទានក្នុងព្រះវិន័យណាញោមគាត់ថាត្រូវគឺអត់ទេអត់ទទួលសាធុទេកឋិនអ្នកទាននេះគឺជាទាននៅក្នុងព្រះវិន័យទាននៅក្នុងព្រះវិន័យលោកថាភិក្ខុសាមណេរអសំទោសភិក្ខុគ្រប់ព្រះអង្គទទួលក្រាលក្រងកឋិនដោយតណ្ហិភាពញោមញាតទាំងអស់វេនោះគ្រាន់តែវេដោយវាវាចាទេកថាពោស្ដីនិយាយ អញ្ចឹងកថាហ្នឹងមកពីកថាដូចគ្នាថាពោស្ដីនិយាយ ញោមវេកឋិនដោយវាចាភិក្ខុទទួលក្រាលក្រងដោយតណ្ហីភាពអនុមោទនីញោមស្ដាប់បានទេបានទាំងអស់ឬក៏បានបន្តិចបានបន្តិចបានបន្តិចអស់កម្លាំងល្មមញោមឲ្យចប់ឥឡូវហើយមើលទៅនោះបាទអញ្ចឹងអាត្មាដោយសារសំឡេងនេះរៀងស្អកអញ្ចឹងរៀងប្រឹងបន្តិចណាញោមណាតបព្យាយាមស្ដាប់បន្តិចបងកឋិននឹងឯងនេះហេតុអីបានជាលោកថាមិនឲ្យប្រគេនញោមកឋិនមិនឲ្យប្រគេនទេដោយសារអីជាទាននៅក្នុងព្រះវិន័យបច្ច័យទាំងឡាយ4មានអីខ្លះចីវរៈបច្ច័យស្បង់ស្បៃត្រៃជីពបណ្ឌបាតបច្ច័យគ្រឿងអាហារហូបចុកនំចំណីសេនាសនៈបច្ច័យវិហារកុដជាដើមក្តីគិលានបេសជ្ជៈបច្ច័យថ្នាំសង្កូវបែងចែកជាពីរយ៉ាងចីវរៈបច្ច័យនិងសេនាសនៈបច្ច័យលោកឲ្យឈ្មោះថាពីហិរៈបរិភោគបរិភោគនឹងប្រែថាម៉េចប្រែថាប្រើប្រាស់សម្រាប់បច្ច័យណាបើសម្រាប់អាហារយើងប្រែថាបរិភោគញ៉ាំហូបអញ្ចឹងទៅដល់ពេលបច្ច័យនឹងលោកឲ្យឈ្មោះថាការប្រើប្រាស់បច្ច័យពីរយ៉ាងទី1ចីវរៈទី2សេនាសនៈវេដោយវាចាទទួលដោយតនតណ្ហីហេតុអីញោមជាបច្ច័យដែលមិនអាចឆាន់រំលងបំពង់កបានទេញោមដែលឃើញលោកឆាន់ចពោទេដែលឃើញលោកឆាន់កត់ទេញោមដែលឃើញលោកឆាន់ពហិទេអត់ទេមិនអញ្ចឹងហ៎លោកឲ្យឈ្មោះថាជាពិហិរៈបរិភោគមិនអាចរំលងពងកបានទេអញ្ចឹងបច្ច័យនោះឯងកាលណាដែលប្រគេនហើយប្រសង់មិនបាច់ចាំទទួលក៏បានដែរញោមមិនបាច់ចាំលើកកត់ប្រគេនលោកទេមិនបាច់ចាំលើកប្រគេនលោកក៏បានដែរណាលោកឲ្យឈ្មោះថាជាទានក្នុងព្រះវិន័យឯបច្ច័យពីរទៀតបណ្ឌបាតបច្ច័យនិងគិលានបេសជ្ជៈបច្ច័យជាបច្ច័យដែលភិក្ខុសង្ឃអាចឆាន់រំលងបំពង់កបានអញ្ចឹងលោកឲ្យឈ្មោះថាអាចឆុតតកៈបរិភោគកាលណាវេប្រគេនហើយលើកប្រគេនដល់ភិក្ខុភិក្ខុសង្ឃតាមហត្ថបាសអញ្ចឹងទៅពីព្រោះថាអាចរំលងបំពង់កបានចង្ហាន់បណ្ឌបាតបង្អែមចង្ហាន់ទាំងឡាយ5យ៉ាងចង្ហាន់បណ្ឌបាតបង្អែមចំអាបជាដើមក្តីនឹងឯងប្រគេនលោកបានអញ្ចឹងបានថាជីវរនេះមិនបាច់ប្រគេនព្រះអង្គគ្រាន់តែលឺឲ្យទទួលដឹងទៅបានហើយដោយញតិទុតិយកម្មវាចាក្រាក្រងជាពោនេះញោមញាតញោមដូចហៅបបរញោមហ៎តោះនេះបបរ5ខ្ទះចាំរងចាំញោមបងដល់ពេលតោះនោះដូចរៀងហៅញោមតែមិនតន់ភាសាល្អជាងបើភាសាឲ្យប្រហែលងោកហើយពលពលបបរអង្គុយអង្គុយទៅឲ្យភ្នែក5 5 5 5អត់បានទេណាអញ្ចឹងកំអាសិនចាំចប់ធម៌ទេសនាវេហើយអបសំទោសឧទ្ទិសកុសលឲ្យចាំតែភាសាជ័យពោសម្ពុតដែលញោមធ្វើកឋិននេះជាទានដ៏វិសេសមួយដែលជាសង្ឃទានស្មោះមិនមានចំពោះភិក្ខុអង្គណាមួយទេញោមបើសិនណាជាញោមធ្វើកឋិនណានឹកតែបច្ច័យចីវរៈបច្ច័យខ្ញុំចង់ប្រគេនដល់ព្រះអង្គគ្រូយាតិកាគ្រូសូស្ដាំប្រគេនតម្រូវណាញោមប្រគេនចំពោះកើតជាកឋិនណាញោមអត់ទេដោយសារអីកឋិនទាននេះគឺជាទានចំពោះសង្ឃស្មោះដែលលោកក្រាក្រងថាម៉េចកឋិនទាននេះគឺជាទានរបស់ញោមញាតជាពុទ្ធបរិស័ទចំណោះជើងវត្តព្រៃស្ពឺដូចជាសម្ពុតកាសយភ័សត្រសែនអណ្ដែតនៅលើវេហាធ្លាក់ចំកណ្ដាលជំនុំសង្ឃជាសង្ឃទានស្មោះអាមិនទៅស្មោះញោមគឺមិនចំពោះព្រះអង្គណាមួយទេព្រះអង្គណាក៏បានឲ្យតែក្រាក្រងបានអានិសង្សដូចគ្នាអនុមោទនី នេះហើយជាទានដែលបានអានិសង្សច្រើនអនេក ទាននេះល្អប្រសើរណាស់បើសិនណាជាយើងសំដៅភិក្ខុអង្គណាមួយលោកឲ្យឈ្មោះថាបាដិបុគ្គលេទានទានចំពោះបុគ្គលអាហ្នឹងគឺមិនសូវបានអានិសង្សទេចំពោះកថានេះលោកមិនអនុនុញ្ញាទេញោមណាអញ្ចឹងជាទានល្អណាស់កថានទានចំពោះញោមញាតឯកឧត្តមលោកជំទាវអស់លោកលោកស្រីទាំងអស់ជាអ្នកធ្វើបានអានិសង្សច្រើនអនេកពពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់ត្រាស់សរសើរណាស់ចំពោះការធ្វើកឋិនទានជាការលទានមួយនេះបានអានិសង្សយ៉ាងអនេកចាំមើលណាស់បានអីខ្លះញោមភិក្ខតខបញ្ញាវិសារតោអ្នកធ្វើកឋិនរមែងបានបញ្ញាឃ្លាវខ្លាមោះមុតបើរៀនមិនសូវចាញ់គេហ្មងទេច្រើនតែឈ្នះគេញោមញោមចង់រៀនឈ្នះគេធ្វើកឋិនដឹងតែឈ្នះគេហ្មងលេខ1លេខ2រហូតបើបាន A រហូត A ហ្នឹងមិនមែនអាប់សង់ទេគឺ A ល្អបើណាបាននិទេស A អញ្ចឹងគឺប្រាជ្ញាល្អប្រាជ្ញាឃ្លាវខ្លាមោះមុតទី2ញោមញាតិទាំងអស់ធ្វើកឋិនរមែងទទួលបាននៅសុវណ្ណតាពណ៌សម្បុរកាយភ្លឺស្អាតមិនលៀបលេទេក៏ស្អាតដែរមិនលៀបអាអីគេនោះទេឈ្មោះអីញោមអូញោមអ្នកអ្នកឆ្លើយសិនអ្នកលៀបអីចឹងមិនលៀបក៏ស្អាតដែរញោមភ្លឺចិញ្ចៃអញ្ចឹងបើសិនណាជាស្ត្រីបរោះឃើញប៉ែតតីស្រឡាញ់ពេញចិត្តបើសិនណាជាបរោះស្ត្រីឃើញស្រឡាញ់ពេញចិត្តដោយសាររូបសម្ផស្សស្អាតសុវណ្ណតាពណ៌ស្អាតទោះជាខ្មៅក៏ស្មៅស្រស់ដែរទី3អានិសង្សអ្នកធ្វើកឋិនរមែងបានសុរូបតាមានរូបនឹងឯងល្អស្អាតទី3សំទោសទី4សុសន្តានាអ្នកធ្វើកឋិនមានសន្តានទ្រង់ទ្រាយស្អាតអត់មានកងេងកងងអីទេប៉ុណ្ណាកើតមកគឺស្អាតល្មមជាទីពេញចិត្តរបស់អ្នកដទៃផងទាំងពួងឯទី5ចក្រវត្តិរាជាហោតិអ្នកធ្វើកឋិនរមែងបានជាស្ដេចចក្រពត្តិនៅក្នុងភូមិណាមួយមិនខានទេឃើញញោមទាំងអស់នៅក្នុងទីនេះណាសបោញោមស្រីស្រីច្រើនណាអញ្ចឹងស្ដេចចក្រពត្តិបាននៅតាតាឯងមើលទៅប៉ុន្តែមិនអញ្ចឹងឯងញោមជាតិនេះកើតជាស្រីជាតិក្រោយកើតជាប្រុសអញ្ចឹងទៅអញ្ចឹងរមែងបានជាស្ដេចចក្រពត្តិនៅក្នុងជាតិណាមួយពុំខានទេនេះសម្រាប់អានិសង្សរបស់ញោមញាតិទាំងអស់ដែលជាអ្នកធ្វើកឋិនទី6ប្រសិនណាជាញោមទាំងអស់អស់និស័យឬក៏ញោមទាំងអស់ចូលសាងបព្វជិក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធរមែងបានជាអេហិភិក្ខុអេហិភិក្ខុនីបានជាអ្នកបតិបត្តិធម៌សម្រាប់ធម៌ជាអេហិភិក្ខុនិងអេហិភិក្ខុនីនោះឯងក្នុងជាតិណាមួយពុំខានឡើយអនុមោទនី